អ្នកជំនាញជនជាតិទីក្រុំកាច់ចចាដោយប្រយោលរវាងអ៊ីរ៉ង់និងสหរដ្ឋអាមេរិកដើម្បីសង្គ្រោះកិច្ចប្រំពៃងនុយក្លេអែអ៊ីរ៉ង់ឆ្នាំ2015បានចាប់ផ្តើមជីវ្ថ្មីហើយនៅថ្ងៃច័ន្ទសប្តាហ៍នេះដោយទីក្រុងតេហេរ៉ង់ប្រដាល់ជាសំខាន់លើការដកតន្តកម្មសេដ្ឋកិច្ចប្រឆាំងនឹងខ្លួនគោបញ្ជាថាតន្តកម្មរបស់สหរដ្ឋអាមេរិកមានគោលដៅចម្បងលើវិស័យប្រេងដែលជាប្រភពចំណូលដ៏សំខាន់របស់អ៊ីរ៉ង់ ជាចចាដោយប្រយោលរវាងអ៊ីរ៉ង់និងសហរដ្ឋអាមេរិកដើម្បីសងគ្រោះកិច្ចព្រមព្រៀងនុយក្លេអែរអ៊ីរ៉ង់ឆ្នាំ2015បានចាប់ផ្ដើមជាថ្មីហើយនៅថ្ងៃច័ន្ទសប្តាហ៍នេះដោយទីក្រុងតេហេរ៉ង់បានដកជាសំខាន់លើការដកតនកម្មសេដ្ឋកិច្ចប្រឆាំងនឹងខ្លួននេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័រនៅថ្ងៃអังกฤษទី28ខែធ្នូឆ្នាំ2021 ទនកម្មរបស់សហរដ្ឋអាមេរិកមានគោលដៅចម្បងលើវិស័យប្រេងដែលជាប្រភពចំណូលដ៏សំខាន់របស់អ៊ីរ៉ង់ទីក្រុងតេហេរ៉ង់មិនបានបញ្ជាក់ទៅន័យជាក់លាក់ពីផលប៉ះពាល់បន្តកលឡើងដោយទនកម្មរបស់អាមេរិកនោះទេ ប៉ុន្តែការវិភាគម្លៃជច្រើនដោយផ្អែកលើការដឹកជញ្ជូននិងប្រភពជច្រើនទៀតបានឲ្យដឹងថាការនាំចិញ្ចែងព្រេងរបស់អ៊ីរ៉ង់បានថយចុះពី2.8លានបារ៉ែលក្នុងមួយថ្ងៃកាលពីឆ្នាំ2018មកនៅត្រឹមជាមជ្ឈម20ម៉ឺនបារ៉ែលប៉ុណ្ណោះក្នុងមួយថ្ងៃនាពេលបច្ចុប្បន្នគួរបញ្ជាក់ថាកិច្ចចចាជុំទី7ក្នុងទីក្រុងវីយ៉ែនប្រទេសអូទ្រីសបានបិទបញ្ចប់កាលពីជាង10ថ្ងៃមុនដោយមិនមានភាពជឿនលឿនអ្វីគួរឲ្យកត់សម្គាល់ នោះទីខណៈក្រមរដ្ឋមន្ត្រីអ៊ីរ៉ង់ប្រមានថាកិច្ចប្រំពៃនឹងខ្លែអ៊ីរ៉ង់ឆ្នាំ2015នឹងខ្លាចជាគ្មានបានកានៅប្រហែលសប្តាហ៍ខាងមុខនេះប្រសិនបើនៅតែមិនមានភៀបរីកចម្រើនណាមួយក្នុងការចរចានោះទីបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ